បាទសួស្តីបងប្អូនទាំងអស់គ្នាបាទស្វាគមន៍មកកាន់ Channel របស់ខ្ញុំសាជាថ្មីបាទអញ្ចឹងសម្រាប់វីដេអូថ្ងៃនេះដែរគឺយើងមកជួបគ្នាទៀតហើយពាក់ព័ន្ធជាមួយនឹង website GoldenTea បាទអញ្ចឹងមួយរយៈពេលនេះគឺ website GoldenTea គឺវាមានបញ្ហាមួយចំនួនដែលបងប្អូនខ្លះគាត់ជួបប្រទះដូចជាបញ្ហាបាត់មុខងារដកលុយបាត់មុខងារពង្រីក stock energy ជាដើមប៉ុន្តែបញ្ហាទាំងអស់ហ្នឹងគឺសម្រាប់បងប្អូនខ្លះក៏គាត់បានដោះស្រាយរួចមកហើយហើយសម្រាប់បងប្អូនខ្លះគឺកំពុងតែជួបប្រទះហើយកំពុងតែដំណាក់ដំណងទៅខាង website ជាដើមបាទអញ្ចឹងសម្រាប់វីដេអូថ្ងៃនេះដែរគឺខ្ញុំនឹងមកបង្ហាញជូនបងប្អូនទាំងអស់គ្នាថាតើ website GoldenTea នឹងអាចដកលុយបានដែរឬទេបាទចម្លើយគឺថា website GoldenTea នៅតែជា website ដែលអាចដកលុយបានហើយសម្រាប់វីដេអូថ្ងៃនេះគឺខ្ញុំនឹងដកលុយចំនួន 1,000 រូបបង្ហាញជូនបងប្អូនទាំងអស់គ្នាតែម្ដងបាទចំពោះ website GoldenTea មុននឹងឈានចូលទៅដល់ការដកលុយខ្ញុំសូមជម្រាបជូនបងប្អូនខ្លះៗដែលក៏អត់ទាន់បានដឹងណាចំពោះការលេងជាមួយ website មួយនេះគឺអត់អីពិបាកទេគឺគ្រាន់តែបងប្អូនទាំងអស់គ្នាចូលមកដាំតែនៅលើចំការតែហើយនៅពេលយើងដាំតែច្រើនហើយគឺយើងនឹងធ្វើការប្រមូលស្លឹកជារៀងរាល់ថ្ងៃបាទចំពោះការប្រមូលស្លឹកបងប្អូនឃើញកន្លែងនេះកន្លែងមានរូបធុងទឹកនេះមួយណាបាទការពីមុនគឺគេចែកដាច់ជា2គឺធុងទឹកគឺចែកផ្សេងហើយការប្រមូលស្លឹកតែគឺផ្សេងក្នុងមួយថ្ងៃគឺយើងត្រូវតែចូលមកស្រោចទឹកឲ្យដើមតែរបស់យើងម្ដងបើមិនបងប្អូនអត់គ្នាអត់មកស្រោចទឹកទេដើមតែហ្នឹងគឺវានឹងងាប់បាទគឺអត់យូរទេគឺ 4-5 ថ្ងៃគឺវានឹងងាប់ទៅវិញហើយបាទចឹងធ្វើការខាត់បងហើយឥឡូវហ្នឹងគឺគេដាក់ចូលគ្នាជាមួយគ្នាតែម្ដងគឺការស្រោចទឹកនិងការប្រមូលស្លឹកតែក៏ដាក់ជាមួយគ្នាបាទចឹងគឺយើងលេងប្របាក់ហើយនៅពេលបងប្អូនចូលមកប្រមូលស្លឹកតែឧទាហរណ៍ថាបងប្អូនជួយលើកពីថាខលិចមកបងប្អូនឃើញកន្លែងនេះគឺជាស្លឹកតែដែលវានឹងលូតលាស់ជារៀងរាល់ម៉ោងណានៅពេលដែលយើងដាំបានច្រើនគឺស្លឹកតែរបស់យើងប្រមូលបានកាន់តែច្រើនបាទចឹងនៅពេលបងប្អូនប្រមូលស្លឹកតែបងគាត់ចុចខលិចមកគឺយើងនឹងបានស្រោចទឹកផងយើងប្រមូលស្លឹកតែផងហើយវារត់ចូលមកកន្លែងនេះកន្លែងពីថាសែលនេះបាទចឹងនៅពេលបងប្អូនលក់ស្លឹកតែណាគឺវានឹងចែកចិត្តជា2បាទគឺចែកចិត្តជាដុំមាសដុំកាក់បាទចឹងបងប្អូនជួយឡាយពីថាសែលមកបងប្អូននឹងឃើញហ្នឹងគឺវានឹងចែកចិត្តជា2បាទគឺដុំមាសដុំកាក់ហើយវានឹងលោតឡើងកន្លែងខាងលើនេះបាទវានឹងចូលខាងលើនេះបាទចឹងកន្លែងខាងលើហ្នឹងគឺដុំមាសគឺអត្ថប្រយោជន៍របស់យើងគឺសម្រាប់ដកលុយហើយដុំកាក់យើងគឺអត្ថប្រយោជន៍គឺសម្រាប់យកមកទិញដើមតែឬក៏ពង្រីក level ដើមតែរបស់យើងហើយ level ដើមតែរបស់យើងនៅក្នុង website GoldenTea នេះគឺវាមាន3បាទមាន3គឺទី1គឺ level 1ហើយទី2គឺ level 2ហើយទី3គឺ level 3បាទហើយ level ទាំងអស់ហ្នឹងគឺមានតម្លៃខុសគ្នា level 1គឺតម្លៃវាគឺ10000 10000កាក់10000កាំងមើលគិតជាលុយរូបគឺស្មើនឹង100រូបហើយតាមតែ level 2គឺ100000កាក់គឺស្មើនឹង1000រូបហើយ level 3គឺ1000000កាក់លានកាក់គឺស្មើ10000រូប10000រូបគឺលុយបើយើងគិតជាលុយគឺ100ដុល្លារជាងហើយបាទហើយកម្រិតនៃការផលិតស្លឹកតែរបស់វាគឺផ្សេងផ្សេងគ្នាបាទអញ្ចឹង level 1 level 2គឺផ្សេងផ្សេងគ្នា level 3គឺផលិតបានកាន់តែច្រើនហ្នឹងទៅបាទអញ្ចឹងមកដល់សប្តាហ៍ថ្ងៃនេះគឺខ្ញុំលេងខ្ញុំដាក់លុយជាមួយវាអស់ $200 ដុល្លារហើយហើយក៏ចាប់ផ្ដើមទទួលបានផលទៅវាវិញខ្លះៗដែរគឺក្នុងមួយខែគឺអាចដកបាន$3,000រូបបានមួយខែគឺចិត្តបាន3,000រូបហើយដើមតែ level 3របស់ខ្ញុំគឺមាន20ដើមជាងហើយបាទអញ្ចឹងនៅពេលយើងប្រមូលបានយើងមករីកដើមតែ level 3របស់យើងពេញគឺយើងរកលុយបានកាន់តែច្រើនហើយមួយវិញទៀតដើម្បីរកលុយបានកាន់តែច្រើនជួយ website នេះគឺទាមទារបងប្អូនអស់គ្នាធ្វើការពង្រីក stock បាទហើយចំពោះការពង្រីក stock ខ្ញុំធ្លាប់បានធ្វើវីដេអូបង្ហាញជូនបងប្អូនអស់គ្នាច្រើនដងមកហើយសម្រាប់បងប្អូនអត់ទាន់ដឹងពីរបៀបនៃការពង្រីក stock ក្នុងដូចការចុះឈ្មោះលេងជួយ website នេះទេគឺខ្ញុំនឹងដាក់ link ជូនបងប្អូននៅខាងក្រោមវីដេអូនេះផ្ទាល់តែម្ដងបាទបងប្អូនចូលទៅមើលទៅបងប្អូននឹងដឹងពីរបៀបនៃការចុះឈ្មោះរកលុយជាមួយ website នេះនិងការពង្រីក stock ហើយបាទឥឡូវខ្ញុំឲ្យខាតពេលយូរចូលទៅមើលពីការដកលុយរបស់ខ្ញុំវិញម្ដងបាទចាំបងប្អូនចូលមកកន្លែង cash out មកសម្រាប់បងប្អូនដែលគាត់បានចុះឈ្មោះនឹងដឹងខ្លះៗហើយណាបាទចាំបងប្អូនឃើញឥឡូវគឺខ្ញុំមានចំនួន100 NR សន្ទុះគឺ1010 energy បាទអញ្ចឹង energy ហ្នឹងគឺ1 energy គឺស្មើនឹង1រូបបាទអញ្ចឹង1000 energy គឺស្មើនឹង1000រូបបាទអញ្ចឹងចំពោះការដកលុយគឺទាមទារទៅឲ្យបងប្អូនទាំងអស់គ្នាមាន energy បូកជាមួយនឹងដុំមាសខាងលើនេះដែលខ្ញុំបានជម្រាបជូនបងប្អូនណាបាទអញ្ចឹងដើម្បីដកលុយបានចំនួន10រូបណាគឺតើតើបងប្អូនទាំងអស់គ្នាមានដុំមាសនេះចំនួន1000ហើយបងប្អូនត្រូវចំណាយ energy ចំនួន10បាទបាទអញ្ចឹង10 energy គឺដកស្មើ10រូបប៉ុន្តែត្រូវបូកជាមួយដុំមាសនេះចំនួន1000ដល់ពេលអញ្ចឹង100ដូចចង់ដក100រូបគឺតើតើបងប្អូនអ្នកនេះមានដុំមាសខាងលើនេះចំនួន10000បាទបាទអញ្ចឹងអត់ពិបាកទេដក1000រូបគឺបងប្អូនត្រូវចំណាយដុំមាសខាងលើនេះគឺ100000ឥឡូវគឺខ្ញុំមានចំនួន600000ជាងអត់ណោះវាអត់ជាបញ្ហាទេ
បាទចឹងចំពោះដុំមាសហ្នឹងគឺវាអត់ពិបាករកទេគឺយើងបានមកពីការលក់ដើមតែរបស់យើងលក់ស្រុកតែរបស់យើងណាប៉ុន្តែអ្វីដែលពិបាករកគឺ energy នេះឯងបាទចឹងតើតើបងប្អូនធ្វើការពង្រីក stock ឲ្យធំទើបបងប្អូនរក energy បានកាន់តែច្រើនបាទឥឡូវដើម្បីដកចំនួន 1,000 រូបនេះបានគឺយើងត្រូវចំណាយដុំមាសខាងលើនេះគឺចំនួន 100,000 បាទ 100,000 ដុំមាសបាទចឹងបងប្អូនចូលមកឡាយ cash out នេះហើយបងប្អូន scroll មកខាងក្រោមបាទបងប្អូន scroll ខាងក្រោមមកបងប្អូនឃើញកន្លែងនេះបាទចំពោះការដកគឺយើងអាចដកបានចំនួន5ធនាគារគឺមានដូចជា perfect money visa card ហើយ payee ហើយចំពោះពីរខាងលើនេះគឺខ្ញុំអត់ទាន់ដឹងថាជាអីដែរខ្ញុំអត់ដែរដកតាមហ្នឹងទេបាទអញ្ចឹងខ្ញុំចង់ដកវាចូលក្នុង payee ចាំបងប្អូនគ្រាន់ចុចលើពាក្យថា cash out money មកបងប្អូនឃើញកន្លោនហ្នឹងគឺកន្លោន payee ណាបងប្អូនចុចលើពាក្យថា cash out money មកបន្ទាប់ទៀតគឺបងប្អូននឹងឃើញតម្រងបែបនេះបាទអញ្ចឹងកន្លែងនេះគឺវានឹង load ខាងក្រោមនេះបាទគេបញ្ជាក់ថាយើងមានដុំមាសចំនួន660,000ជាងបាទអញ្ចឹងបងប្អូនអាចដកលុយរបស់យើងរហូតដល់660,000រូបប៉ុណ្ណោះបាទអញ្ចឹងគឺវាច្រើនបាទយើងអាចដកបានចំនួនសំទុះគឺយើងមានដុំមាសចំនួន660,000រូបអញ្ចឹងយើងអាចដកលុយសំទុះយើងមានដុំមាសរបស់យើងគឺចំនួន660,000ដុំមាសអញ្ចឹងបងប្អូនអាចដកលុយរូបរបស់យើងនឹងបានរហូតដល់6,667បាទប៉ុន្តែគឺលុយរូប energy របស់ខ្ញុំគឺអត់គ្រប់ទេឥឡូវខ្ញុំចង់ដកតែ1,000ទេសារខ្ញុំមានតែ1,010ទេបាទដក1,000បាទបងប្អូនចុចវាយពី1,000មកបន្ទាប់មកទៀតគឺបងប្អូនចុចកន្លែងនេះកន្លែងពាក្យថា account number អញ្ចឹងបងប្អូនចង់ដក10រូបក៏បាន20រូបក៏បាន100រូបក៏បានតែសាច់ទៅបងប្អូនទេបើសំខាន់គឺយើងមាន energy បាទអញ្ចឹងដូចខ្ញុំបញ្ជាក់បងប្អូនអញ្ចឹងគឺមួយ energy គឺស្មើ1រូបអញ្ចឹងបងប្អូនអរគ្នាមាន energy ច្រើនគឺបងប្អូនអាចដកបានច្រើនដែរបងប្អូនមានប្រមាណបងដកប៉ុណ្ណឹងចាបាទអញ្ចឹងបន្តទៀតបងប្អូនដាក់ like account number បងប្អូនចុចមកសម្រាប់ខ្ញុំធ្លាប់ដកច្រើនដងហើយគឺវានឹង load ជា account page របស់ខ្ញុំតាមម្ដងចុះបងប្អូនគ្រាន់ជ្រើសមកហើយសម្រាប់បងប្អូនទាំងអស់គ្នាដាក់តាម load ចឹងទេបងប្អូនវាយមក account page របស់យើងគឺពីច្រើនគឺ P ហ្មងចឹងតែបងប្អូនវាយមកបាទបន្តពីបងប្អូនឃើញចឹងហើយបងប្អូនចុចលើពាក្យថា am not a robot មកបងប្អូនចុចវា load សញ្ញា tick មកដើម្បីយើងបំពេញ captcha បន្តទៀតបងប្អូនចុចពាក្យថា cash out money មកបាទ cash out money មកហើយបងប្អូនរងចាំទេបងប្អូនឃើញហើយឥឡូវឃើញលុយរបស់យើងលុយ energy របស់យើងគឺវាអស់ហើយហើយគេដាក់ថា found has been successfully បាទចាំមើលថាលុយរបស់យើងគឺវាបាន transfer ចូលទៅក្នុង wallet payee ហើយឥឡូវខ្ញុំនឹងចូលទៅក្នុង wallet payee ដើម្បីបង្ហាញជូនបងប្អូនថាតើលុយរបស់ខ្ញុំបានដកមិញគឺវាចូលក្នុងគណនីរបស់ខ្ញុំដែរឬទេបាទបងប្អូនទាំងអស់គ្នាអញ្ចឹងនេះគឺជាកាបូបលុយ payee របស់ខ្ញុំហើយឥឡូវដើម្បីយើងដឹងថាតើលុយដែលយើងបានដកអំបញ្ញមិញហ្នឹងវាចូលមកក្នុងកាបូបលុយរបស់យើងដែរឬទេណាបងប្អូនចូលមកកន្លែងនេះឡៃវាថា history នោះបងប្អូនចុចលើវាមកបន្ទាប់ទៀតបងប្អូននឹងឃើញកន្លែងនេះបាននេះគឺលុយដែលខ្ញុំដកចំនួន1000រូបអំបញ្ញមិញហ្នឹងគឺកាត់សេវារបស់យើងគឺដូចជា79រូបបាទវាអត់ថ្លៃទេចំនួនប៉ុណ្ណឹងគឺបងប្អូនឃើញហើយគឺដកភ្លាមចូលភ្លាមតែម្ដងគឺវាអត់ចំណាយពេលយូរទេប្រហែលជា1នាទីបាទអត់ដល់1នាទីផងមិញហ្នឹងគឺដកភ្លាមចូលភ្លាមតែម្ដងបាទចឹងចំពោះការដកលុយចេញពី website GoldenTea គឺដកលុយបានពិតប្រាកដមែនហើយដកភ្លាមវាចូលភ្លាមតែម្ដងហើយដោយសារតែរយៈហ្នឹងគឺមានបញ្ហាមួយចំនួនដែលខ្ញុំធ្លាប់បានធ្វើវីដេអូបង្ហាញជូនបងប្អូនហើយពាក់ព័ន្ធជាមួយនឹងការបាត់មុខងារ cash out ហ្នឹងណាបាទចឹងសម្រាប់បងប្អូនដែលបាត់មុខងារហ្នឹងគឺយើងលើកអាចដកលុយបានហើយចឹងបងប្អូនត្រូវតែ support ទៅខាងក្រុមហ៊ុនដើម្បីក្រុមហ៊ុនគេជួយមកយើងវិញហើយដើម្បី support បានបងប្អូនចូលមក line នេះ line ពីថា ticket មកបន្តទៀតបងប្អូនចូលមកខាងក្រោមនេះបងប្អូនចូល line ពាក្យខាងក្រោមនេះមកបងប្អូនយកពាក្យថាបងជួយឲ្យ line សញ្ញាព្រួយមកចូលក្រោមនេះណាបងប្អូនជ្រើសយកពាក្យថា cash out problem នេះមកហើយបងប្អូនទៅសេពីបញ្ហាបងប្អូននៅខាងក្រោមនៅឡាយថាយក question ហើយ send ទៅគេតែនោះគេនឹងផ្ញើសារតបបងប្អូនវិញហើយអានេះគឺជាដំណោះស្រាយពាក់ព័ន្ធជាមួយនឹងការបាត់មកងាយ cash out money ហើយសម្រាប់ខ្ញុំក៏ខ្ញុំបាត់ដែរឥឡូវខ្ញុំតបបានវិញហើយហើយសង្ឃឹមថាបងប្អូនទាំងអស់គ្នាដែលជាអ្នកលេងជាមួយនឹង website GoldenTea នេះនឹងទទួលបានការប្រគល់មកងាយ cash out option មកវិញព្រោះថាខ្ញុំជឿថាចំពោះអ្នកលេងទាំងអស់គ្នាដូចជារូបខ្ញុំផ្ទាល់អញ្ចឹងគឺយើងប្រើពេលវេលាលេងជាមួយវានឹងការព្យាយាមប៉ះសិនមកបាត់មុខងារហ្នឹងគឺយើងមានការសក្តាយខ្លាំងមែនតើបាទចំពោះវីដេអូនេះគឺអត់មានច្រើនទេខ្ញុំសូមបញ្ចប់តែប៉ុណ្្នឹងហើយហើយសូមអរគុណដល់បងប្អូនអស់គ្នាពាក់ព័ន្ធជាមួយនឹងការតាមដានទស្សនាវីដេអូរបស់ខ្ញុំតាមបណ្ដាញសង្គមចោតសម្រាប់បងប្អូនអស់គ្នាចង់បានវីដេអូក្រោយៗពី channel របស់ខ្ញុំសូមមេត្តាជួយ like subscribe និងចុច like ដឹងបើទៅបានវីដេអូក្រោយៗពី channel របស់ខ្ញុំបាទសូមអរគុណសូមគោរពលា